ាទសូមជម្រាបសួរដល់រជិកកបាទបាទអរគុណណាស់លោកវងសុភីដែលលោកបានចំណាយពេលវេលាចូលរួមជាមួយនឹងកម្មវិធីរបស់យើងលោកមានព្រឹត្តិការណ៍អ្វីដើម្បីធ្វើការជម្រាបជូនដល់ទូរទស្សនិកជនបាទសូមអញ្ជើញតែម្ដងបាទបាទនៅពេលនេះសូមគោរពដល់អគ្គនាយកនិងនាយកកັບផ្សាយព្រមទាំងបងប្អូនទស្សនិកជនដែលកំពុងតាមដាននៃកម្មវិធីទូរទស្សន៍ស្រុកអេអរធីវីបាទបាទបាទមានករណីកើតឡើងរវាងក្រុមហ៊ុនមង្គលធីបាទឈ្មោះលោកមលពិសីជាមេការរបស់ក្រុមហ៊ុននិងប្រជាពលរដ្ឋបាទសន្ត្រែងតាមប្រភពបានឲ្យដឹងថានៅពេលដែលពួកគាត់បានឃើញមេការក្រុមហ៊ុនលោកមលពិសីនិងលោកសុកកំសែនជាមេភូមិនិងជាមេភូមិបាទសុកតោះជាមេភូមិរាធីសែនជ័យហើយក្នុងក្រឡសង្កាត់សាមគ្គីចុងខេត្តសង្ត្រែងបាទប្រជាពលរដ្ឋបន្តទៀតថាដោយបានឃើញអ្នកទាំងអស់នោះដែលមានឈ្មោះដូចខាងលើដោយឃើញបងប្អូនលោកប៉ែតយេងមកលើផ្ទះនៅចំណុចបង្គោលគីឡូម៉ែត្រលេខ500ស្ដាប់តាមផ្លូវជាតិលេខ7ដូច្នេះហើយបានជាពួកគាត់នាំគ្នាមកលើផ្ទះនៅចំណុចខាងលើនោះដែរហើយម្យ៉ាងទៀតលោកទាំងអស់នោះបានលក់ដីតាមផ្លូវជាតិលេខ7នៅចំណុចបង្គោលគីឡូម៉ែត្រលេខ509រួចហើយពួកគាត់យកដីចំនួន10កន្លែងហើយចែកគ្នានឹងលក់ថែមទៀតផងមួយដីនៅដីជាប់ក្រុមហ៊ុន Guarantee 2បោះបង្គោលហុំព័ទ្ធដីមាត់ស្រះបាទមងរធី3ដីសាលារៀនរធីសែនជ័យឲ្យទៅលក់ទៅឲ្យឈ្មោះវៀងបាទគាត់ជាវៀតណាមគាត់ប៉ុណ្ណាគាត់មករស់នៅនឹងយូរហើយបាទបាទបាទហើយដីជាប់ស្រះលោកសុកកំសែនអើទៅប្រព័ន្ធចុង5ដីនៅខាងត្បូងផ្ទះលោកធីបានលក់ឲ្យឈ្មោះខនជានគរបាលអត្តប្រវេសដីនៅខាងជើងស្នាក់ការ PM 747លក់ឲ្យអ្នកស្រីបាទអ្នកស្រីជំទាវនៅដុំក្រឡលក្ខនឹងដាក់មានច្រើជាច្រើនទៀតបាទសូមបញ្ជាក់ផងដែរថាមានមន្ត្រីនគរបាលម្នាក់ដែលមានឈ្មោះទុនសរឿនបានលើកហេតុផលបាទនឹងផុតតាងអំពើលោកមលពិសីនិងលោកមេភូមិហើយបែជាលោកអភិបាលក្រុងលោកសាយកុសលនិងចៅសង្កាត់សាមគ្គីលោកជាមលីធ្វើមិនដឹងមិនឮទៅវិញបាទបាទចឹងការហេតុផលតាំងពីដើមរហូតមកដល់ឥឡូវហ្នឹងអ្វីដែលការពាក់ព័ន្ធជាមួយនឹងអាជ្ញាធរបាទជាមួយអាជ្ញាធរនឹងក្រុងអត់មានថាចុះទៅដើម្បីតំណោះជួយដោះស្រាយអំពីបញ្ហាដែលការប្រជាពលរដ្ឋមកចាប់ដីអាណាចក្របតៃនៅចំណុចខាងលើនោះបាទតែថាសង្ងំស្ងៀមបាទបាទបាទគាត់អត់មានដែរឥឡូវកូនចៅរបស់គាត់បាទកូនចៅរបស់គាត់ដែលនៅក្នុងស្រុកភូមិដែលការគ្រប់គ្រងចំពោះពួកគាត់ហ្នឹងគាត់អត់មានចុះឥឡូវដំណោះដោះស្រាយវាត្រូវចេញមួយបាទអត់មានអត់មានទេណាបាទសង្ងំឈឹងហ្មងបាទបាទមិនដឹងថាតើរាល់ថ្ងៃហ្នឹងគាត់បំពេញកិច្ចការអ្វីទេបានជាមានបញ្ហាគាត់មិនដោះស្រាយនៅតែសង្ងំឈឹងបែបនេះលោកវង្សសុភីតកតងទៅនឹងបញ្ហានេះយើងឃើញថាទំនាស់ហ្នឹងគឺដោយសារតែប្រជាពលរដ្ឋលោកឃើញអ្នកពាក់ព័ន្ធនៅក្នុងក្រុមហ៊ុនមងរធីនឹងលក់ទៅឲ្យបង្គន់ទតិអញ្ចឹងហើយបានគាត់ទៅចាប់ដីនឹងយកធ្វើជាកន្លែងដែលសង់លំនៅឋានមិនអញ្ចឹងហ៎បាទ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 តើតើរហូតមកដល់ពេលនេះមានបានទទួលនៃការបញ្ជាក់យ៉ាងណាអំពីអុកញ៉ាមងរធីដែរទេបាទតកតងទៅនឹងបញ្ហាហ្នឹងបាទតែខណៈពេលនេះខ្ញុំតាមដានអស់រយៈពេល2សប្តាហ៍ហ្នឹងរឿងរ៉ាវទាំងប្រមាណហ្នឹងมัน
អត់មានឃើញថាអាជ្ញាធរនឹងចោះហៅប្រជាពលរដ្ឋលើបាទដែលបានមកចាប់ដីសង់លំនៅឋាននៅកន្លែងចំណុចខាងលើនោះគឺអត់អត់ស្កាត់ជ្រាបបងបាទស្កាត់ជ្រាបតែម្ដងដូច្នេះហើយដូច្នេះហើយពួកគាត់ក៏ផ្អាកដែរផ្អាកធ្វើដើម្បីចាំមើលការដោះស្រាយពីអាជ្ញាធរសង្កាត់នឹងក្រុងបាទបាទអ្វីដែលសំខាន់គឺថាដីតំបន់នេះដំបូងឡើយគឺប្រមុខរាជរដ្ឋាភិបាលយើងនិយាយថារាជរដ្ឋាភិបាលទៅចោះគឺបានសម្បទានឲ្យទៅលោកឲ្យទៅអង្គញាមងរទ្ធីដើម្បីអភិវឌ្ឍប៉ុន្តែដោយទំហំដីនឹងធំណាមួយតម្រូវការនៃការអភិវឌ្ឍនឹងវាត្រូវប្រើរយៈពេលមួយចំនួនលោកអង្គញាមងរទ្ធីគឺបានកាត់ដីសម្បទានមួយចំនួនជូនទៅរដ្ឋវិញហើយរដ្ឋក៏ត្រូវបានដាក់ដីនឹងថាជាដីបំរុងរបស់រដ្ឋក្នុងការចែកទៅឲ្យប្រជាពលរដ្ឋដែលក្រីក្រគ្មានទីលំនៅគ្មានដីសង់ទីលំនៅឯជាដើមដាក់នឹងឡាប៉ុន្តែទន្ទឹមទៅនោះអ្នកដែលមើលការខុសត្រូវរបស់ក្រុមហ៊ុនថាដីនេះគឺជាដីរបស់ក្រុមហ៊ុនហើយគាត់មិនឲ្យប្រជាពលរដ្ឋដែលមកសង់លំនៅឋាននឹងធ្វើការសង់នោះទេដែលគាត់គិតថាឬក៏ចោទថានេះគឺជាការរំលោភទៅលើដីរបស់ក្រុមហ៊ុនប៉ុន្តែទោះបីជាយ៉ាងណាតាមប្រជាពលរដ្ឋដែលបានធ្វើការលើកឡើងថាអ្នកមើលការខុសត្រូវលោកជាពិសីមិនអញ្ចឹងលោកវងសុភីបាទបាទលោកមើលពិសីមើលពិសីបាទលោកពិសីនេះគឺបានលក់ទៅឲ្យឈ្មោះដតៃផ្សេងផ្សេងទៀតជាបន្តបន្ទាប់ដោយសារតែឃើញការលក់ដូរបែបនេះហើយទើបប្រជាពលរដ្ឋខ្លាចអស់ដីបំរុងរបស់រដ្ឋក៏នាំគ្នាប្រមាណគ្រួសារនឹងទៅសង់លំនៅឋាននៅលើដីបំរុងរបស់រដ្ឋនឹងដែរបាទរដ្ឋថាដីបំរុងរបស់រដ្ឋដល់ឡាយក្រុមហ៊ុនថាដីរបស់ក្រុមហ៊ុនអ្នកមើលការខុសត្រូវហើយដល់ឡាយនៅពេលដែលប្រជាពលរដ្ឋទៅសួរឬក៏ឲ្យមានការបរិយាយពីអាជ្ញាធរពាក់ព័ន្ធអាជ្ញាធរថាឲ្យទៅសួរលោកមលពិសីបាទលោកពលពិសីវិញមានន័យថាអាជ្ញាធរគឺអត់បានដឹងអីទាំងអស់ទាក់ទងទៅនឹងបញ្ហានេះរហូតមកដល់ពេលនេះអាជ្ញាធរគឺនៅតែប្រឹងឈឹងមិនធ្វើការដោះស្រាយជូនប្រជាពលរដ្ឋទេបាទលោកវងសុភីបើសិនជាអាចលោកអាចធ្វើការទំនាក់ទំនងផ្ទាល់តែម្ដងទៅកាន់លោកអុកញ៉ាម៉ងរទ្ធីដើម្បីធ្វើការសាកសួរអំពីបញ្ហាដីនឹងមើលថាតើលោកអុកញ៉ាពិតជាបានធ្វើការសម្បទានដីនឹងទៅឲ្យរត់វិញមួយចំនួនឬមួយក៏យ៉ាងម៉េចព្រោះថាឥឡូវកំពុងតែមានបញ្ហាទំនាស់ទាស់តែងគ្នាខ្លាំងហើយអ្នកដែលខូចឈ្មោះតែម្ដងគឺលោកអុកញ៉ាលោកអុកញ៉ានឹងតែម្ដងបាទលោកអុកញ៉ាម៉ងរទ្ធីនឹងតែម្ដងបាទអញ្ចឹងគួរតែមានការបញ្ជាក់ឯបន្ថែមទៀតលោកមានអ្វីបន្ថែមទៀតទេលោកវងសុភីបាទបាទលោកបាទលោកដែលលោកបានបន្តទៀតថាជុំវិញរឿងនេះបាទមានតែលោកមលពិសីទេជាមេការរបស់ក្រុមហ៊ុនដែលដឹងបាទដែលដឹងដីរបស់ក្រុមហ៊ុននៅចំណុចណាបាទនឹងការលើកឡើងរបស់អញ្ញាធិបតីទួនសរឿនបាទលោកទួនសរឿននឹងប្រជាពលរដ្ឋនឹងបាទគាត់ថាបើចង់ដឹងថាដីក្រុមហ៊ុនឬមួយដីបំរុងតទៅសួរលោកមលពិសីគាត់ដឹងហើយលោកទួនសរឿននឹងដឹងបាទបាទលោកទួនសរឿននឹងលោកមានងារអីដែរមានឋានៈអីនៅក្នុងសង្គមដែរបាទបាទលោកទួនសរឿននឹងគាត់ជាមន្ត្រីប៉ូលីសបាទជាមន្ត្រីប៉ូលីសគុំបាទប៉ុន្តែគាត់នៅអាចិនត្រៃនៅចំណុចនំក្រឡនលោកហើយបាទតែគាត់ដឹងបាទតែគាត់ដឹងទង្វើដែលមេការក្រុមហ៊ុនហ្នឹងនិងលោកមេភូមិបាទព្រមទាំងបាក់ពួកផ្សេងទៀតបាទបាទដឹងដល់អាជ្ញាធរអាជ្ញាធរសង្កាត់ទៀតបាទបាទអញ្ចឹងគាត់ដឹងរឿងរ៉ាវទាំងអស់តែឥឡូវនេះគេដកគាត់ឲ្យជប់ធ្វើការដឹងច្រើនពេកការគាត់ត្រូវនៅកន្លែងគុំក្រឡនោះហើយហើយគាត់គេឲ្យគាត់មកធ្វើការនៅក្នុងទីរួមខេត្តស្ត្រៃទៅវិញមកពីគាត់ដឹងច្រើនពេកហ៎បាទមកពីគាត់នឹងរឿងនឹងច្រើនពេកបាទអញ្ចឹងគឺមានគ្រប់ទម្រង់ទាំងអស់អ្នកដឹងច្រើនគឺតែងក៏ដកចេញណាតែឡែកអ្នកដឹងតិចគឺសងំសុកអេទៅប្រមាថមែនតែនបាទបាទអញ្ចឹងមកដល់នៅអញ្ចឹងសូមសង្ខេបបន្តិចបាទបាទថ្ងៃទី27ខែធ្នូឆ្នាំ2018ហ្នឹងលោកសាយកុសលបាទគាត់ទៅតែការខ្ញុំបាទសួរគាត់ហ្នឹងបាទបើចឹងគាត់ថាទៅសួរនៅកន្លែងកើតហេតុទៅតើហើយម្ចាស់គេដែលគេធ្វើពាក្យបណ្ដឹងទៅតុលាការបាទនេះខាងអត្តឡាក្រុងបាទខាងអត្តឡាក្រុងណា
បាទបាទឆ្នាំដូច្នេះហើយចឹងនៅក្នុងថ្ងៃទី30ខែធ្នូឆ្នាំ2018បានឃើញដីកាក៏ហៅដីកាចេញពីសាលាដំបងខេត្តស្រែងបាទតែក៏ហៅប្រជាពលរដ្ឋបាទឈ្មោះហុងស្រីនាងនឹងលើកទី1បាទបាទបាទចូលបំភ្លឺហើយអញ្ចឹងនៅក្នុងថ្ងៃទី22បាទខែមករា2019ខាងខាងស្អែកនេះបាទស្អែកទៀតបាទបាទ22ស្អែកហ្នឹងគឺបាទបាទ22ស្អែកហ្នឹងគឺប្រជាពលរដ្ឋមានចំនួន4នាក់ដែលចូលបំភ្លឺនៃករណីរឿងរ៉ាវបាទរឿងរ៉ាវដែលលោកមលពិសីហ្នឹងបានប្តឹងពីបទប៉ះពាល់កម្មសិទ្ធិឯកជនបាទនៅថ្ងៃទីបាទនៅថ្ងៃអង្គារខាងខាងមុខនេះបាទវេលាម៉ោងប្រហែលដែរដែលត្រូវចូលទៅតុលាការបាទបាទវេលាម៉ោង8បាទម៉ោង8ព្រឹកបាទ8ព្រឹកបាទបាទអញ្ចឹងសូមលោកតាមដានសកម្មភាពនៅមើលតកតងទៅនឹងការសាកសួរទៅលើប្រជាពលរដ្ឋមើលថាតើយ៉ាងម៉េចទៅវិញបាទប្រហែលជាគាត់សួរខ្ទង់មួយម៉ោងឬពីរម៉ោងហ្នឹងនឹងចេញមកវិញហើយអាចបាទផ្ដល់នៅព្រឹត្តិការណ៍ហ្នឹងដល់កម្មវិធីរបស់យើងបន្ថែមទៀតបាទលោកវងសុភីបាទបាទបាទទៅនៅក្នុងថ្ងៃប្រសិលហ្នឹងបាទថ្ងៃប្រសិលហ្នឹងខ្ញុំបានទំនាក់ទំនងទៅអ្នកនាំពាក្យសាលាខេត្តបាទអ្នកនាំពាក្យសាលាខេត្តហ្នឹងបានបញ្ជាក់ប្រាប់ថារឿងរ៉ាវទាំងអស់នេះខាងខេត្តក៏ដឹងបាទក៏ដឹងក៏លើក៏ប៉ុន្តែអ្វីដែលដីកាឬមួយម្ចាស់កម្មសិទ្ធិគេដាក់ពាក្យបណ្ដឹងនោះជារឿងរបស់ម្ចាស់កម្មសិទ្ធិដែលគេបណ្ដឹងចូលតុលាការនោះដូចជាឆ្នះហើយខាងសាលាខេត្តគាត់មិនហ៊ានបោះស្រាយដែរបាទបីទុកឲ្យបាទទុកឲ្យម្ចាស់កម្មសិទ្ធិបាទម្ចាស់កម្មសិទ្ធិហ្នឹងដែលជាបុរដ្ឋទៅបានពាក់ព័ន្ធបាទតាមតាមខាងអ្នកនាំពាក្យសាលាខេត្តបាទបានជាប្រាប់អញ្ចឹងបាទបាទអរគុណលោកវងសុភីបាទករណីនេះសូមលោកតាមតាមបន្ថែមទៀតព្រោះថាវាជារឿងមួយដ៏ស្មុគស្មាញបំផុតបាទហើយក៏ជារឿងមួយអាចនិយាយបានថាមានភាពមន្ទិលរវាងអ្នកមើលការខុសត្រូវដីរបស់អង្គការមករទ្ធីរួមជាមួយនឹងប្រជាប្រដ្ឋផងដែរអរគុណលោកវងសុភីបាទគោរពលាលោកត្រឹមតែប៉ុណ្ណេះទៅចុះបាទបាទបាទខណៈពេលនេះសូមគោរពលាទស្សនិកជនទាំងអស់បាទសូមអរគុណបាទអរគុណលោកវងសុភីបញ្ហានេះដែរសូមលោកអង្គការមករទ្ធីលោកចេញធ្វើការបរិយាយមើលថាតើយ៉ាងម៉េចទៅវិញព្រោះឥឡូវនេះអ្នកតំណាងអ្នកមើលការខុសត្រូវរបស់លោកអញ្ញាគឺកំពុងតែប្តឹងប្រជាពលរដ្ឋទៅកាន់តុលាការនៃខេត្តស្ទឹងត្រែងហ្នឹងតាក់ទងទៅនឹងការរំលោភបំពានដីធ្លីអីបែបនេះបែបនោះហើយត្រូវបាននៅតុលាការហៅសួរនាំជាបន្តបន្ទាប់អ្វីដែលបានដឹងថាលោកអញ្ញាបានកាត់ដីមួយចំនួនទៅឲ្យរត់វិញប៉ុន្តែខាងដែលអ្នកមើលការខុសត្រូវគឺថាដីនេះគឺជាដីរបស់ក្រុមហ៊ុនអញ្ចឹងសូមមានការបរិយាយបន្ថែមតិចផ្ដល់នូវភាពយុត្តិធម៌ជូនដល់ប្រជាពលរដ្ឋជាតិទស្សនកិច្ច